នេះបាទបងសង្កេតមើលទីនេះបាទមានឧបករណ៍នេះបាទនេះគឺចង្កឹះអានេះចង្កឹះ Ebonite បាទចង្កឹះ Ebonite អានេះគឺចង្កឹះកែវបាទចង្កឹះកែវបាទនេះគឺចង្កឹះកែវបាទហើយសង្កេតមើលម្ដងទៀតបាទនេះគឺចង្កឹះកែវបាទពួកលើកនេះគេឲ្យឈ្មោះថាចង្កឹះកែវបាទចំណែកអានេះវិញគឺចង្កឹះ Ebonite បាទអានេះគឺកែវបាទកែវណាបាទកែវតោះឥឡូវយើងទៅដាក់ទឹកទាំងអស់គ្នាបាទដាក់ទឹកបាទអញ្ចឹងយើងយកទឹកតែល្មមបានហើយបាទបាទប៉ុណ្នេះចាក់ចេញវិញខ្លះបាទបន្តមកទៀតយើងដាក់ចង្កឹះ Ebonite ចូលក្នុងកែវរហើយធ្វើការសង្កេតបាទការសង្កេតតើប្អូនសង្កេតឃើញដូចម្ដេចឥឡូវការដាក់ចង្កឹះកែវនេះបើយើងសង្កេតទៅពិបាកសង្កេតតិចយើងសង្កេតអត់ឃើញថាផ្នែកណាបាក់ផ្នែកណាអីទេណាបាទនឹងវាតកតងមួយចំណាំងបែរនៃពន្លឺបាទអញ្ចឹងយើងពិបាកក្នុងការសង្កេតបន្តិចឥឡូវយើងមកដាក់ចង្កឹះធម្មតាចង្កឹះរបស់យើងអឺចង្កឹះយើងហូបនំបញ្ចុកហូបអីនេះចង្កឹះហូបកាទៀវហូបអីនេះបាទនេះចង្កឹះនេះវិញបាទចង្កឹះនេះវិញបាទឥឡូវគ្រូទម្លាក់មកបាទអញ្ចឹងយើងងាយក្នុងការសង្កេតនេះយើងសង្កេតឃើញថាចង្កឹះនេះដូចជាបាក់បាទចង្កឹះសង្កេតឃើញដូចបាក់បាទតើមូលហេតុអីបានជាចង្កឹះនៅក្នុងកែវទឹកយើងមើលពីបាទចម្ងាយទៅឃើញចង្កឹះនឹងដូចបាក់តែបើយើងសង្កេតមកក្នុងក្រៅវិញគឺចង្កឹះនឹងឈរធម្មតាតែបើសង្កេតនៅក្នុងកែវទឹកគឺសង្កេតឃើញថាចង្កឹះនឹងដូចជាចង្កឹះបាក់តើមកពីមូលហេតុអ្វីបាទបាទនេះនៅក្នុងមេរៀនជំពូកទី4ណាថ្នាក់ទី10មេរៀនទី1ធម្មជាតិនិងដំណើរត្រង់នៃពន្លឺ។